គ្រប់ជំនួយសួរប្រិមិត្តទស្សនិកជនទស្សនាជំនាញចរិតពិតរបស់សមាជិកក្រុមអេសូយ៉ាងណានៅពេលនេះដឹងច្បាស់ហើយដែលចេញពីមាត់របស់អ្នកចាត់ការទូទៅរបស់សមាជិកក្រុមអេសូក្រៅពីរូបរាងសង្ហានិងគួរឲ្យស្រឡាញ់ទឹកដមសម្លេងពីរូបផ្សេងៗពីគ្នាក្បាច់រាំស្វាហាប់និងសមត្ថភាពសំដាយអ្នកគ្រប់គ្រងភីច្រើនក៏ពេញចិត្តពេញថ្លើមនិងចរិតរបស់សមាជិកអេសូម្នាក់ៗផងដែរ ប៉ុន្តែមិនមែនមានន័យគ្រប់គ្នាសុសឹងតែស្គាល់អេសូច្បាស់ដែរប៉ុន្តែអគុណដល់អ្នកចាត់ការទូទៅរបស់ក្រុមនេះដែលបានបង្ហើបពីចរិតរបស់សមាជិកម្នាក់ៗក្រៅពួកគេបានធ្វើការចិត្តជាមួយនឹងអេសូរយៈពេលកន្លងមកនេះតើសមាជិកទាំង9មានអត្តចរិតបែបណាខ្លះយោងតាមអ្នកគ្រប់គ្រងនៅក្នុងក្រុមអេសូនៅក្នុងនោះគឺលោក ឈូមីនផ្អែកតាមអ្នកចាត់ការទូទៅលីសឹងហ្វាន់អាចកំបាំងរបស់ឈូមីនតែងតែមើលខ្លួនឯងបានយ៉ាងល្អមន្ត្រីការជំនួយនឹងមិនអោយអ្នកណាដឹងបើបានឃើញរូបមនុស្សចេញមុខនៅលើសិល្បៈជាផ្លូវការអ្នកប្រកាសជាបានដឹងថាមុខរបស់ឈូមីនសម្បូរសាច់ទាំងប៉ោងកម្រិតណាប៉ុន្តែដោយសារតែការតាំងចិត្តដាក់កម្រិតលើខ្លួនឯងនៅក្នុងការហាត់ប្រាណយករៀង ឈូមីនក៏បានក្លាយទៅជាបរិសង្ហារៀងដ៏គួរឲ្យស្រឡាញ់មិនត្រឹមតែប៉ុណ្ណោះសមាជិកម្នាក់នេះខិតខំអស់ពីចិត្តពីកាយនៅក្នុងការធ្វើអ្វីមួយជូនចំពោះអ្នកគ្រប់គ្រងផងដែរពីនៅក្នុងជរបរអ្នកចាត់ការទូទៅរបស់ឈូមីនបងធំឈូមីនគឺជារឿងរំភើបណាស់ដែលអ្នកចេះបោះជំហានទៅមុខស្វែងរកដំណោះស្រាយណាមួយនៅពេលដែលមានបញ្ហាកើតឡើងនឹងការចេះរៀបចំអត្តចរិតល្អទៅកាន់អ្នកចាត់ការ នឹងក្រុមការងារខ្ញុំសង្ឃឹមថាអ្នកនឹងរក្សាអ្វីទាំងអស់នេះឲ្យជាប់ខ្លួនអ្នកនិងបន្តធ្វើជាមនុស្សក៏ក្តៅបែបនេះរហូតបើយើងចូលមកដល់សមាជិកទី2គឺស៊ូហូសមាជិកស៊ូហូវិញសម្រាប់អ្នកចាត់ការទូទៅលីសេងវ៉ាន់ក៏បាននិយាយថាលោកគឺជាមេក្រុមដ៏ល្អម្នាក់លោកប្រៀបដូចជាម្ដាយម្នាក់ដែលតែងតែនិយាយចំចំ ដែរដែលសមាជិកប៉ុន្តែមាននៃល្អលោកតែងតែប្រាប់សមាជិកទាំងអស់ពីរឿងត្រឹមត្រូវដែលគួរនឹងធ្វើដល់ពេលខ្លះសមាជិកលន់មកថាគុំរអ៊ូច្រំដែរដាក់ខ្ញុំដែលធ្វើឲ្យស៊ូហូដើរជិញស្ងាត់ស្ងាត់ទោះបីជាពូកែនិយាយដដែលក៏ពិតមែនប៉ុន្តែមេក្រុមរូបនេះតែងតែដើរទៅរកសមាជិកដែរកំពុងតែពិបាកចិត្តនិងលួងលោមដោយភាពកក់ក្តៅបំផុតគ្រប់ពេលមានបញ្ហា លោកតែងតែជួយសម្រួលដល់ស្រ័យស្ថានភាពតានតឹងទាំងនោះឲ្យប្រសើរឡើងវិញតាមសន្តិរបស់អ្នកចាត់ការស៊ូហូពិតជាស័ក្តិសមជាមេក្រុមដ៏ល្អបំផុតលោកពិតជាស្រឡាញ់ក្រុមនិងយកចិត្តទុកដាក់មើលថែពួកគេគ្រប់ពេលវេលាក្រុមការងារនឹងបន្តការគ្រប់គ្រងក្តីសុបិននឹងជោគជ័យរបស់តារាចម្រៀងដែលជាមេក្រុមនេះរហូតផងដែរ បងយើងចូលមកដល់តារាចម្រៀងលោកឡាយផងដែរអ្នកចាត់ការទូទៅដដែលក៏បានបង្ហាប់ថាឡាយតែតែខំវឹកហាត់ជានិច្ចលោកបានផ្ដោតទៅលើតន្ត្រីពេកលោកថែមទាំងផ្លិចដឹកពួនផងដែរឡាយគឺជាសមាជិកដែរប្រឹងប្រែងខ្លាំងនិងជាអ្នកដែលដេកគិតរកវិធីយ៉ាងណាភ្ជាប់ទំនាក់ទំនងជាមួយអ្នកគ្រប់គ្រងតាមរយៈតន្ត្រីពិសេសលោកតែងតែស្វាគមន៍សាទរនិងគោរព មនុស្សគ្រប់គ្នាបានយ៉ាងល្អបំផុតចម្រាល់ដារាចម្រៀងដែលមានសម្រស់ស្រស់ស្អាតនោះបេកឈុនបេកឈុនគឺជាអ្នកពូកែលេងសើចលោកជាមនុស្សម្នាក់ដែលជួយចិត្តភាពសប្បាយរីករាយប្រចាំក្រុមញយដងណាលោកតែងត្រូវស៊ូហូស្រ័យថាដោយសារតែជួយចិត្តលេងរីករាយពេកប៉ុន្តែយ៉ាងណាក៏បេកឈុននៅតែមានចរិតមឹងម៉ាត់ពីខ្លួន អ្នកប្រកាសជាឧស្សាហ៍ឃើញបេកឈុនអង្គុយចុះពិភាក្សាស៊ីជម្រៅជាមួយនឹងមនុស្សជុំវិញខ្លួនហើយនេះក៏តាមសម្ដីរបស់អ្នកចាត់ការទូទៅបេកឈុនគឺខំតស៊ូផ្សងវាសនាខ្លាំងនៅក្នុងវិស័យសិល្បៈទ្រូវលយ៉ាងណាលោកក៏ចំណាយពេលកំពុងកាយចិត្តនិងខំសម្ដែងត្រៀមសម្រាប់ព្រឹត្តិការណ៍ប្រកបតន្ត្រីស្របពេលជាមួយគ្នាមិនដែលតូចត្អែនោះឡើយ ចំណរអលដារាចម្រៀងប្រលោកច័ន្ទធម្មជារបស់ច័ន្ទគឺជាមនុស្សដែលឈឺតបំផុតលោកវិជាសមាជិក
ដែលមានកម្លាំងជ្រៀងនៅក្នុងខ្លួនខ្លាំងបំផុតជាពិសេសនៅពេលដែលជន់ឆាលោកតែងតែចុះពីលើឆាលោកប្រែមកជាយុវជននិងគួរស្រឡាញ់វិញលោកតែងតែធ្វើក្រុមការងារទាំងអស់មានអារម្មណ៍កក់ក្ដៅនៅពេលដែលបាននៅក្បែរលោកផងដែរចាន់គឺជាមនុស្សដែលមានសីលធម៌ពេញខ្លួនជាអ្នកតែងតែចែករំលែកគំនិតវិជ្ជមានល្អៗជាមួយនឹងសមាជិកដទៃទៀតផងដែរជំរំសមាជិក Chanyoel ផ្អែកតាមអ្នកចាត់ការទូទៅ Chanyoel ទំលាប់ដេកបើកភ្នែកបើមានម្ដងលោកធ្លាប់ធ្វើអ្នកចាត់ការឃើញលោកអង្គុយនៅក្នុងបន្ទប់រងចាំដោយបានបើកភ្នែកកលឹងនៅពេលដែលអ្នកចាត់ការទូទៅនិយាយជាមួយនឹងលោកតែបែរជាគ្មានការឆ្លើយតបទៅដល់អ្នកដែលនៅជិតដែលដឹងថាតាមពិតទៅប្រាជំរឿនរនីកំពុងតែដេកលក់ផងដែរChanyoel គឺជាមនុស្សពូកែលេងសើចហើយក៏ជាអ្នកបានរកឃើញភាពជោគជ័យដោយបន្ថែមមហិច្ឆតាផ្នែកតន្ត្រីដើម្បីឲ្យសម្រេចបានលទ្ធផលដូចនឹងពេលនេះសង្ឃឹមថាអ្នកនឹងគ្រប់គ្រងនិងបន្តស្រឡាញ់គ្រប់គ្រងតារាចម្រៀងនៅក្នុងក្រុម EXO ច្រៀងរហូតផងដែរចំណោមតារាចម្រៀង DO ដូចតែអ្នកគ្រប់គ្រងច្រើនបានដឹងរួចមកហើយថា DO ពូកែធ្វើមហោបខ្លាំងណាស់អាចនិយាយបានថានេះគឺជាដងពីកំណើតរបស់លោកហើយពិតណាស់នៅពេលដែលផ្ទះរបស់លោកមានអ្នកចំអិនម្ហូបសមាជិកញ៉ាំតែងតែធ្វើឲ្យបងប្អូនរួមព្រមសោយសបាយរហូតទៀតទៅតាមចរិតរបស់លោកផងដែរអ្វីដែលអ្នកចាត់ការទូទៅពេញចិត្តខាងនោះទៅលើសមត្ថភាពសម្ដែងនិងសមត្ថភាពលើឆាតន្ត្រីមិនត្រឹមតែប៉ុណ្ណោះគ្រប់គ្នាពិតជាស្ងប់ស្ងាយនឹងចរិតដែលមិនចេះរើអ៊ូរបស់លោកផងដែរឈ្មោះតារាចម្រៀងលោកខៃអត្តកម្បាំងរបស់ខៃគឺមានចរិតពីរខុសគ្នានៅពេលសម្ដែងលើឆាកខៃពិតជាសិចស៊ីសម្ដែងពពេញដោយស្ថាមពលស្ទើរតែមិនគួរឲ្យជឿប៉ុន្តែចុងក្រោយនៅក្រោមឆាកភ្លាមខៃគឺជាយុវជនម្នាក់ដែលស្ទើរបូតនិងគួរស្រឡាញ់ចុះចិត្តលេងសើចជាមួយនឹងគេឯទៀតចំពោះចរិតឈូតនៅក្នុងខ្លួនខៃតាំងពីកំណើតមកម្លេះមនុស្សខៃគឺជាអ្នកដែលប្រមនឹងការសម្ដែងខ្លាំងបំផុតនិងការដាក់ចិត្តដាក់កាយសម្ដែងឲ្យបានល្អមិនខ្លាចហត់ឬលំបាកនោះឡើយគ្រប់គ្នាពិតជាមានមោទនភាពខ្លាំងណាស់នៅពេលដែលឃើញការរីកចម្រើនរបស់ខៃហក់ឡើងលឿនបែបនេះជាមួយនឹងគ្នានោះក្រុមការងារក៏ចង់ឲ្យសមាជិកម្នាក់នេះថែសុខភាពខ្លួនឲ្យបានច្រើនផងដែរជំរំតារាចម្រៀងចុងក្រោយសេហុនមិនខុសមុខងារជាគណិតេព្រោះចរិតរបស់សេហុននៅតែជាក្មេងប្រុសដដែលនៅក្រៅគ្រប់គ្នាមើលលោកថាចរិតចាស់ទុំដូចជាបងបងរួមក្រុមប៉ុន្តែមែនតែនទៅសេហុននៅតែជាក្មេងបេះដូងរបស់លោកគឺក្មេងខ្ចីដូចនេះហើយពេលខ្លះគឺមានរឿងអ្វីលោកតែងតែលួចជុំតែម្នាក់ឯងហើយអ្នកដែលស្រឡាញ់បារម្ភសមាជិកខ្លាំងជាងគេទាំងអស់មិនដែលបង្ហាញសោះឡើយក្រុមការងារពិតជាភ្ញាក់ផ្អើលនៅពេលដែលសេហុនធំលូតលាស់លឿនថែមទាំងមានចរិតឆ្លូតបូតទៀតក្រៅពីនេះគ្រប់គ្នាក៏សប្បាយចិត្តនឹងការខិតខំប្រឹងប្រែងនិងសង្ឃឹមថាកូនប្រៅអេសូនឹងក្លាយទៅជាតារាដ៏ជោគជ័យនៅពេលថ្ងៃអនាគតផងដែរបាទនេះគឺជាការបង្ហើបអំពីអ្នកគ្រប់គ្រងរបស់ក្រុមអេសូផងដែរដែលបានបង្ហើបប្រាប់ពីចរិតលក្ខណៈរបស់តារាចម្រៀងនីមួយៗផងដែរបាទខ្ញុំសូមបញ្ចប់ព័ត៌មានតារា